ពិភពលោកកំពុងតន្ទឹងរង់ចាំមើលនៅលទ្ធផលពាក់ព័ន្ធនៃសំណើមួយរបស់ប្រធានរដ្ឋអញ្ញាទៅកាន់តុលាការអ ுக ្រិតកម្មអន្តរជាតិ ICC ដើម្បីចេញដីការចាប់ខ្លួនមេដឹកនាំអ៊ីស្រាអែលនិងមេដឹកនាំក្រុមហាម៉ាជុំវិញបទអ ுக ្រិតកម្មសង្គ្រាមក្នុងចំនួនតំបន់ហ្គាហ្សាភាពតន្ទឹងរង់ចាំនេះគឺដើម្បីចង់ដឹងថាតើយុត្តិធម៌មួយដែលគេរំពឹងទៅលើតុលាការ ICC នឹងអាចកើតមានបានដែរឬទេតើបានដោយរបៀបណានិងមិនបានដោយរបៀបណាលោកបៃរិតនៅមានសេចក្តីរាយការណ៍ជុំវិញអំពីបញ្ហានេះពិភពលោកទន្ទឹងរង់ចាំមើលលទ្ធផលសម្រេចរបស់តុលាការ ICC ក្តីខឹងសម្បារយ៉ាងខ្លាំងក្លាចំពោះរដ្ឋអញ្ញារបស់តុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC លោកខារីមខុនដែលស្នើរកនៃការចាប់ខ្លួនមេដឹកនាំអ៊ីស្រាអែលលោកនេថានយ៉ាហ៊ូនិងមេដឹកនាំហាម៉ាស់ជុំវិញបទឧក្រិដ្ឋកម្មសង្គ្រាមនៅក្នុងចំនួនតំបន់ហ្គាហ្សាបានបន្តឡងអារម្មណ៍មេដឹកនាំអ៊ីស្រាអែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនយ៉ាមីននេថានយ៉ាហ៊ូបានឆ្លើយតបដោយកំហឹងចំពោះព័ត៌មានដែលនិយាយថាគាត់អាចប្រឈមមុខនឹងដីការចាប់ខ្លួនពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដូចនឹងអ្វីដែលគេបានចោទដាក់ទៅលើមេដឹកនាំក្រុមហាម៉ាស់លោកបានចាមេនេតានយ៉ាហ៊ូបាននិយាយថាវាជាភាពប្រមាថសិលធម៌ដ៏ធំមួយនៃប្រវត្តិសាស្ត្ររបស់អ៊ីស្រាអែលលោកបានថ្លែងទៀតថាអ៊ីស្រាអែលកំពុងធ្វើសង្គ្រាមរកយុត្តិធម៌ប្រឆាំងនឹងក្រុមហាម៉ាស់ដែលជាអង្គការភេរវកម្មប្រល័យពូជសាសន៍ដែលបានប្រព្រឹត្តអំពើទន្ទ្រានវាយប្រហារមកលើពលរដ្ឋយូវចាប់តាំងពីមានព្រឹត្តិការណ៍ Holocaust ដែលជាព្រឹត្តិការណ៍នៃអំពើប្រល័យពូជសាសន៍ដាក់មកលើជនជាតិ Jewish នៅអឺរ៉ុបក្នុងសង្គ្រាមលោកលើកទី2នោះមកហើយអ្វីបានជាអ្នកធ្វើសង្គ្រាមប្រឆាំងនឹងការសម្លាប់រង្គាលដាក់មកលើពលរដ្ឋអ៊ីស្រាអែលនៃ Jewish សាសនាបែរជាត្រូវរងការចោទប្រកាន់ថាជាអ្នកប្រព្រឹត្តអំពើកាប់សម្លាប់រង្គាលនោះទៅវិញលោក Nathan Jehu នៅក្នុងសម្ដីនយោបាយប្រហារដាក់លើរដ្ឋអាជ្ញារបស់តុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICCលោកបានចាត់ទុកលោកខារីមខុនគឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្សរើសអើងប្រឆាំងពលរដ្ឋយូវីក្នុងសម័យទំនើបនេះ Through this incendiary decision Mr. Khan takes his place among the great លោក Nathan Jehu បានថ្លែងថាតាមរយៈការសម្រេចចិត្តដ៏សែនក្តៅក្រហាយនេះលោកខារីមខុនបានយកតំណែងរបស់ខ្លួនដាក់ក្នុងចំណោមអ្នកប្រឆាំងពូជសាសន៍យូវីក្នុងសម័យទំនើបនេះលោក Nathan Jehu បន្តទៀតថាលោក Karim Khan ពេលនេះគាត់ឈរនៅជាមួយអតីតក្រុមចៅក្រមអាលម៉ង់ទូរយុសដែលអនុវត្តច្បាប់បដិសេធពលរដ្ឋយូវីនៅសិទ្ធិជាមូលដ្ឋានធំបំផុតរបស់ពួកគេនិងអាចជំរុញឲ្យពួកណាស៊ីប្រព្រឹត្តបទឧក្រិដ្ឋដ៏អាក្រក់ដល់បំផុតក្នុងប្រវត្តិសាស្ត្រនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបាននិយាយបញ្ជាក់បន្តថាលោក Karim Khanគឺដូចជាចៅក្រមនានានៃអតីតក្រុមណាស៊ីអាលម៉ង់ដែលបដិសេធសិទ្ធិជាមូលដ្ឋានរបស់ជនជាតិយូវីនិងអ្នកជំរុញបង្កើតព្រឹត្តិការណ៍ Holocaust លោក Nathan Jehu បានចោទលោករដ្ឋអាជ្ញា ICC ថាកំពុងតែចាក់សាំងយ៉ាងខ្លាំងទៅលើភ្លើងប្រឆាំងនឹងកំហឹងសាសនាយូវីដែលនឹងធ្វើឲ្យមានកំហឹងរាលដាលពាសពេញពិភពលោកប្រតិកម្មទៅនឹងសំណើចេញពីការចាប់ខ្លួននេះដែររដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោក Yoav Gallant កាលពីថ្ងៃអង្គារបានចាត់ទុកសំណើរកការចេញពីការចាប់ខ្លួនរូបលោកនិងនាយករដ្ឋមន្ត្រី Benjamin Netanyahu ថាជាការប៉ុនប៉ងគួរឲ្យអាម៉ាស់ក្នុងការជ្រៀតជ្រែកចូលក្នុងសង្គ្រាមលោក Yoav Gallant បានសរសេរនៅលើបណ្ដាញសង្គមថាការប៉ុនប៉ងរបស់ព្រះរាជអាជ្ញានៃតុលាការឧក្រិដ្ឋកម្មអន្តរជាតិលោក Karim Khan ដែលដើរខុសនឹងការពិតនឹងមិនអាចទទួលបានជោគជ័យនោះឡើយនឹងលោកថាសម្ដីរបស់រដ្ឋអញ្ញាដែលប្រៀបធៀបដូចគ្នារវាងក្រុមហាម៉ាស់និងអ៊ីស្រាអែលនោះគឺជាអំពើថោកទាបនិងគួរឲ្យស្អប់ខ្ពើមលោក Yoav Gallant បាននិយាយបន្តថារដ្ឋអ៊ីស្រាអែលមិនមែនជាភាគីរបស់តុលាការ ICC នោះទេ
ហើយអ៊ីស្រាអែលមិនទទួលស្គាល់សិទ្ធិអំណាចសម្រេចរបស់តុលាការអូក្រិដ្ឋកម្មអន្តរជាតិនោះឡើយប៉ុន្តែតុលាការ ICC បានថ្លែងថាគេមានយុត្តាធិការលើការសម្រេចអ្វីទាំងនោះបានដោយសារតែប៉ាឡេស្ទីនគឺជាហត្ថលេខី1ក្នុងចំណោមហត្ថលេខីនានាដែលជាសមាជិករបស់តុលាការ ICC ការជះកំហឹងដាក់មកលើរដ្ឋអាជ្ញាលោកការីមខាន់ដែលជាមេធាវីនិងជាទីប្រឹក្សាព្រះមហាក្សត្រនៃចក្រភពអង់គ្លេសគឺនៅបន្ទាប់ពីការធ្វើសក្ខីកម្មបង្ហាញជំនាញថាតើមានអ្វីខ្លះដែលនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលនិងមេដឹកនាំជាន់ខ្ពស់ហាម៉ាស3រូបទៀតបានជាប់ពាក់ព័ន្ធជំនាញបដចោតប្រកាន់អូក្រិដ្ឋកម្មសង្គ្រាមនិងអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិរដ្ឋអាញាលោកការីមខាន់គឺជាបុគ្គលម្នាក់ដែលគេពណ៌នាថាលោកគឺជាមនុស្សដែលតាំងចិត្តក្នុងការគោរពនិងអនុវត្តច្បាប់អន្តរជាតិពាក់ព័ន្ធនឹងច្បាប់នៃចំនួនប្រដាប់អាវុធគ្រប់ភាគីទាំងអស់មិនថាភាគីណាជាភាគីណាមួយនោះទេហើយអ្វីដែលលោកបានរៀបរាប់នៅក្នុងអំពើចោទប្រកាន់ជាមួយនឹងសេចក្តីស្នើរកការចេញនៃការចាប់ខ្លួននោះគឺសុទ្ធសឹងតែបានផ្អែកលើហេតុផលនិងភស្តុតាងដែលប្រមូលបានប្រធានរដ្ឋអាជ្ញា ICC លោកការីមខាន់បាននិយាយកាលពីថ្ងៃច័ន្ទថាគេមានមូលដ្ឋានសមហេតុផលក្នុងការជឿថាលោក Netanyahu និងរដ្ឋមន្ត្រីការពារជាតិលោក Yoav Gallant របស់អ៊ីស្រាអែលនោះគឺជាមនុស្សទទួលខុសត្រូវក្នុងអំពើឧក្រិដ្ឋនៃបទចោទប្រកាន់ឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅក្នុងតំបន់ Gaza ការចោទប្រកាន់ទាំងនោះរួមមានអូក្រិដ្ឋកម្មបង្អត់អាហារដល់ជនស៊ីវិលបង្កដោយចេតនាការឈឺចាប់ខ្លាំងក្លានិងរបួសធ្ងន់ធ្ងរដល់រាងកាយឬសុខភាពអំពើសម្លាប់ដោយចេតនាដឹកនាំដោយចេតនាវាយប្រហារដាក់លើជនស៊ីវិលដែលជាអូក្រិដ្ឋកម្មសង្គ្រាមអំពើសម្លាប់រង្គាលនិងស្លាវឬឃាតកម្មផ្ទុយនឹងមាត្រាច្បាប់រួមទាំងបរិបទនៃមរណភាពបណ្ដាលមកពីការអត់អាហារដែលជាអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអំពើធ្វើទុបបុកម្នេញដែលជាអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងអំពើអមនុស្សធម៌ផ្សេងទៀតដែលជាអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិបទចោទប្រកាន់ទាំងនេះគឺផ្អែកលើសកម្មភាពប្រព្រឹត្តនៅលើទឹកដីរដ្ឋប៉ាឡេស្ទីនក្នុងតំបន់ Gaza Strip ចាប់តាំងពីថ្ងៃទី8តុលាឆ្នាំ2023ចំណែកមេដឹកនាំក្រុមហាម៉ាស់3រូបដែលរួមមានលោកយ៉ាយ៉ាស៊ីនវ៉ាមេកាយដឹកនាំក្រុមហាម៉ាស់លោកមហាម៉ាត់ឌីអាបអ៊ីប្រាហ៊ីមអាល់ម៉ាស្រីអគ្គមេបញ្ជាការកងទ័ពក្រុមហាម៉ាស់និងលោកអ៊ីស្ម៉ាអ៊ីលហានីយេដែលជាមេដឹកនាំផ្នែកនយោបាយរបស់ហាម៉ាស់ក៏ត្រូវបានចោទពាក់ព័ន្ធនឹងបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិផងដែរបទចោទទាំងនោះរួមមានអំពើសម្លាប់មនុស្សដែលជាអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិការធ្វើឃាតដែលជាអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិការចាប់មនុស្សជាចំណាប់ខ្មាំងដែលជាអូក្រិដ្ឋកម្មសង្គ្រាមអំពើរំលោភសិទ្ធិសន្តិវៈនិងហិង្សាលើរាងកាយដែលជាអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអំពើធ្វើទុក្ខទារុណក្នុងប្រភេទជាអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិផងអូក្រិដ្ឋកម្មសង្គ្រាមផងក្នុងបរិបទក្នុងការចាប់ឃុំឃាំងសកម្មភាពអមនុស្សធម៌ដទៃទៀតដែលជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិក្នុងបរិបទក្នុងការចាប់ឃុំឃាំងការធ្វើបាបក្នុងរបៀបថែទាំដ៏សាហាវឃោរឃៅដែលជាឧក្រិដ្ឋកម្មសង្គ្រាមក្នុងបរិបទនៃការចាប់ឃុំឃាំងនិងកំហឹងចំពោះសេចក្តីថ្លៃថ្នូរផ្ទាល់ដែលជាបទឧក្រិដ្ឋកម្មសង្គ្រាមក្នុងបរិបទនៃការចាប់ឃុំឃាំងការចោទប្រកាន់ប្រព្រឹត្តនៅអំពើទាំងនេះគឺទាក់ទងនឹងហេតុការណ៍កើតឡើងនៅលើទឹកដីអ៊ីស្រាអែលនិងរដ្ឋប៉ាឡេស្ទីនក្នុងតំបន់ Gaza Strip ចាប់តាំងពីថ្ងៃទី7តុលាឆ្នាំ2023នោះមករដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោកអ៊ីស្រាអែលខាត់បានហៅចំណាត់ការរបស់រដ្ឋអាជ្ញា ICC លោកការីមខាន់ថាជាការវាយប្រហារចំពីមុខមួយដោយគ្មានការពិចារណាដាក់ទៅលើជនរងគ្រោះដោយសារអំពើវាយប្រហារថ្ងៃទី7ដុល្លារនិងលោកថាវាជាភាពអាម៉ាស់ប្រវត្តិសាស្ត្រដែលគេនឹងត្រូវចងចាំជារៀងរហូត
ប៉ុន្តែរដ្ឋអាជ្ញាតុលាការ ICC បានបកស្រាយពាក់ព័ន្ធនឹងច្បាប់នៃចំនួនប្រដាប់អាវុធមកវិញថាគ្មានទាហានថ្មើរជើងណាគ្មានមេបញ្ជាការណាគ្មានមេដឹកនាំស៊ីវិលណានិងគ្មាននរណាទាំងអស់ដែលធ្វើសកម្មភាពខុសច្បាប់ហើយនឹងមិនត្រូវបានច្បាប់ដាក់ទោសនោះទេលោកបានថ្លែងថាច្បាប់មិនអាចអនុវត្តទៅលើតែមួយជំហៀងបាននោះទេប្រសិនណាបើមានហេតុការណ៍កើតឡើងហើយគេត្រូវទៅរៀបចំសំណុំរឿងដើម្បីដោះស្រាយលើបញ្ហានោះសហរដ្ឋអាមេរិកប្រឆាំងនឹងដីកាស្នើចាប់ខ្លួនមេដឹកនាំអ៊ីស្រាអែលការអនុវត្តច្បាប់ជាអន្តរជាតិដើម្បីស្វែងរកដីកាចាប់ខ្លួនមេដឹកនាំធ្វើសង្គ្រាមដែលបង្កឲ្យមានមនុស្សស្លាប់ទាំងសងខាងនេះបានធ្វើឲ្យប្រទេសដែលមានទំនោរនយោបាយជាពិសេសសហរដ្ឋអាមេរិកបានប្រឆាំងយ៉ាងខ្លាំងក្លាតបទៅវិញសហរដ្ឋអាមេរិកគឺជាប្រទេសដែលតែងតែការពារប្រទេសអ៊ីស្រាអែលជាប់ជាប្រចាំទាំងការការពារនយោបាយការទូតនិងការផ្ដល់អាវុធសម្រាប់មនុស្សផងដែរកាលពីចុងខែមេសាឆ្នាំ2024សហរដ្ឋអាមេរិកទើបបានអនុម័តកញ្ចប់ជំនួយយោធា $26,000 អាមេរិកដល់អ៊ីស្រាអែលដើម្បីធ្វើសង្គ្រាមប្រឆាំងក្រុមហាម៉ាស់ប្រធានាធិបតីអាមេរិកលោក Joe Biden បានថ្លែងកាលពីថ្ងៃទី20ឧសភាការពារអ៊ីស្រាអែលដោយមិនឲ្យមានការប្រៀបធៀបរវាងទង្វើរបស់អ៊ីស្រាអែលនិងក្រុមហាម៉ាស់និងលោក Joe Biden បានថ្លែងថាអ្វីដែលអ៊ីស្រាអែលបានធ្វើគឺដើម្បីតែការពារប្រជាជនស៊ីវិលរបស់ខ្លួនហើយលោកថាអ្វីដែលអ៊ីស្រាអែលបានធ្វើកន្លងមកនេះមិនមែនជាអំពើសម្លាប់ប្រឡាច់ពូជសាសន៍នោះឡើយហើយនេះគឺជាប្រសាសន៍របស់លោក Joe Biden ដែលបង្ហាញការការពារដល់អ៊ីស្រាអែល Let me be clear. We reject the ICC's application for arrest warrants against Israeli leaders.Whatever these warrants may imply, there is no equivalence between Israel and Hamas. And it's clear Israel wants to do all it can to ensure civilian protection. សង្គ្រាមអ៊ីស្រាអែល-ហាម៉ាស់ក្នុងរយៈពេល7ខែកន្លងមកនេះមានជនជាតិប៉ាឡេស្ទីនស្លាប់ជាង 35,000 នាក់និងរងរបួសប្រមាណ 80,000 នាក់សង្គ្រាមនៅក្នុងអ៊ីស្រាអែលត្រូវគេមើលឃើញទៀតថាមានភាពវិនាសកម្មខ្លាំងជាងសង្គ្រាមក្នុងទឹកដីភាគខាងកើតរបស់អ៊ុយក្រែនដោយត្រឹមរយៈពេល7ខែកន្លងមកនេះតួលេខមនុស្សស្លាប់និងរបួសនិងការបំផ្លិចបំផ្លាញមានភាពខ្ទេចខ្ទាំជាងនៅក្នុងសង្គ្រាមអ៊ុយក្រែននោះទៅទៀតគិតត្រឹមថ្ងៃទី21ឧសភាមនុស្សស្លាប់ទាំងសងខាងទាំងប៉ាឡេស្ទីនទាំងភាគីអ៊ីស្រាអែលទាំងក្រុមអង្គការមនុស្សធម៌និងទាំងអ្នកសារព័ត៌មានផងត្រូវគេរាយការណ៍បូកសរុបមានច្រើនដល់ 37,000 នាក់ជាពិសេសស្ត្រីនិងកុមារបានបាត់បង់ជីវិតដោយសារតែសង្គ្រាមបិទខ្ទប់មិនឲ្យមានមនុស្សរត់ចាកចេញបានឡើយពិភពលោកបានថ្កោលទោសជាខ្លាំងចំពោះសង្គ្រាមដែលធ្វើឲ្យបាត់បង់ជីវិតមនុស្សជាច្រើនយ៉ាងនេះនឹងបានស្នើឲ្យតុលាការឧក្រិដ្ឋកម្មអន្តរជាតិចាត់វិធានការដាក់ទោសទៅលើអ្នកបង្កអំពើការកាប់សម្លាប់នេះប៉ុន្តែការចង់ស្វែងរកយុត្តិធម៌របស់តុលាការ ICC សម្រាប់អ្នករងគ្រោះទាំងនោះកំពុងរារាំងដោយអំពើជ្រៀតជ្រែកនយោបាយជាពិសេសការចោទប្រកាន់ត្រូវបានគេទម្លាក់ដាក់មកលើសហរដ្ឋអាមេរិកការស្នើចេញពីការចាប់ខ្លួនអ្នកដឹកនាំធ្វើសង្គ្រាមដ៏មហាប្រឡាយនេះក៏ធ្លាប់បានធ្វើដាក់ទៅលើមេដឹកនាំរុស្ស៊ីលោក Vladimir Putin ផងដែរកាលពីខែមីនាឆ្នាំ2023ការចេញដីកានោះត្រូវបានប្រធានាធិបតីសហរដ្ឋអាមេរិកនាពេលនោះបានថ្លែងអបអរសាទរដោយនិយាយថាវាជាអំពើយុត្តិធម៌វាជាចំណុចដ៏សំខាន់និងថាសហរដ្ឋអាមេរិកបានគ្រប់គ្រងនេះគឺជាប្រសាសន៍របស់លោក Joe Biden កាលពីខែមីនាឆ្នាំ2023Could you give us your reaction to the International Criminal Court issuing an arrest warrant for Vladimir Putin? Well, I think it's justified, but the question is, it's not recognized internationally by us either. But I think it makes a very strong point. ប៉ុន្តែអ្វីដែលសហរដ្ឋអាមេរិកមិនគាំទ្រគឺសំណើរបស់រដ្ឋអាជ្ញាតុលាការ ICC នៅពេលនេះសំណួរមួយដែលបានដាក់ចេញមកនេះគឺហេតុអ្វីបានជារឿងចាប់លោកពូទីនគឺជារឿងយុត្តិធម៌
ប៉ុន្តែសំណើចាប់ខ្លួនអ្នកបង្កសង្គ្រាមនៅហ្គាហ្សាដែលតុលាការអូក្រិដ្ឋកម្មអន្តរជាតិបានធ្វើដូចគ្នាបែរត្រូវសហរដ្ឋអាមេរិកមើលឃើញថាវាជាអំពើអយុត្តិធម៌ទៅវិញអ្នកធ្វើយុទ្ធនាការសិទ្ធិមនុស្សបានត្អូញត្អែថាជាច្រើនឆ្នាំរួចមកហើយប្រទេសលោកខាងលិចដ៏មានឥទ្ធិពលដឹកនាំដោយសហរដ្ឋអាមេរិកតែងបង្វែរផ្នែកសាធារណមតិមិនឲ្យគេមើលឃើញអំពើបំពានច្បាប់អន្តរជាតិរបស់អ៊ីស្រាអែលឡើយសហរដ្ឋអាមេរិកនៅពេលនេះមិនត្រឹមតែប្រឆាំងនឹងការស្នើចេញរាយការណ៍ចាប់ខ្លួនប៉ុណ្ណោះទេប្រទេសដែលអះអាងជាបិតាលទ្ធិប្រជាធិបតេយ្យរបស់ពិភពលោកនេះថែមទាំងស្វែងរកការដាក់ទណ្ឌកម្មលើតុលាការអង្គកម្មអន្តរជាតិ ICC នេះថែមទៀតគេបានចាត់ទុកថាទង្វើរបស់សហរដ្ឋអាមេរិកនេះគឺជាសម្ពាធដាក់បង្ខំមកលើតុលាការនៅមុនការចេញសេចក្តីសម្រេចក្រុមអ្នកតាមដានសភាពការនយោបាយបានថ្លែងថាការព្យាយាមឲ្យតម្លៃយុត្តិធម៌ស្ថិតនៅចំកណ្ដាលរបស់តុលាការ ICC នេះពេលនេះទំនងនឹងត្រូវជួបនឹងឧបសគ្គដ៏ធំដែលគេកំពុងរង់ចាំមើលថាតើតុលាការ ICC នឹងត្រូវជ្រើសរើសការសម្រេចចាត់ដោយរបៀបណានាពេលកមុខនេះ